សួស្តីអ្នកគ្រូប្រិយមិត្តរួមទស្សនាជាមួយអ្នកអ៊េដមីនសាជាថ្មីនៅក្នុងការសម្រាយរឿងភៀបបតតថ្ងៃហ្នឹងគឺមុនស្នាយបីសាច់សង្ហារបស់យើងគឺដល់ភៀបទី27ហើយចិត្តចត់មែនទែនហ្នឹងណាចឹងខ្ញុំពិតជួយចុច subscribe ជួយចុចរូបកណ្ដឹងឲ្យ admin ម្នាក់មួយផងអរគុណច្រើននៅភៀបបតនេះគឺលោកគ្រូវូជីននឹងត្រូវបានស៊ីម៉ៅហើយនឹងស៊ីតុងនឹងបានយកមកចាប់យកមកឃុំហ្នឹងណាចាប់យកមកចងឬដាក់ ច្បាក់នៅឯលាងភ្នំនេះកំពុងតែត្រូវរបោះផងត្រូវច្បាក់គេចងផងហើយគណៈពេលលោកគ្រូវូយិនកំពុងតែព្យាយាមរើណាស៊ីតុងក៏បង្ហាញខ្លួនហើយក៏បាននិយាយថាបើមិនជិះខ្ញុំជិះឡូកខ្ញុំប្រកាសជាមិនរើឬក៏មិនចង់រត់ទេដូចសាតារត់រួចអីចឹងទៅហើយលោកគ្រូវូយិនពេលឃើញស៊ីតុងក៏បាននិយាយថាកាពុតឯងខ្លាចតែជាបិសាចទៅហើយនេះស៊ីតុងគេធ្វើជាបង្ហាញនៅយុទ្ធសាស្ត្រដែលគេបានរៀនមកណាអញ្ចឹងភ្លាមនោះស៊ីតុងក៏បាននិយាយទៀតថាខ្ញុំ លោកគ្រូបានពេញចិត្តទីអីនៅពេលដែលខ្ញុំខ្លាចជាបិសាចតាមដែលឪយវលោកគ្រូចង់បានចឹងទៅហើយគណៈពេលនោះលោកគ្រូប៊ូយិនក៏បានបន្តថាវាមិនទាន់យឺតពេលទេបើមិនជាឯងចង់បកក្រោយឬក៏ឯងចង់ផ្លាស់ប្ដូរចិត្តហ្នឹងណាស្របពេលនោះស៊ីតុងក៏បានបន្តថារាល់ពេលដែលគេបានដឹងការពិតគេចាប់ផ្ដើមនឹករលឹករាល់អនុស្សាវរីយ៍ឬក៏ការចងចាំដែលលោកគ្រូបានធ្វើជាមួយគេមិនថាបងរៀនមិនថាអនុវត្តយុទ្ធសាស្ត្រអ្វីជាមួយគ្នាអ៊ីចឹងហ្នឹងណាធ្វើឲ្យស៊ីតុងនោះកាន់តែមានអារម្មណ៍ថាខ្លួនឯងហ្នឹងគឺគុំគួនទៅលើគ្រូរបស់គេមែនទែនហើយគណៈពេលដែល គេរៀបចំបាច់ក៏គ្រូរបស់គេហ្នឹងគឺលោកគ្រូវូយិនក៏បានជ័យថាខ្ញុំដឹងតើឯងស្អប់ខ្ញុំអញ្ចឹងឯងសម្រាប់ខ្ញុំចាល់ទៅ ហាត្បិតតើលោកគ្រូវូជីននិយាយបញ្ឈឺឬក៏និយាយបដាយណាថាឲ្យស៊ីតុងសំឡាប់ប៉ុន្តែស៊ីតុងក៏បាននិយាយថាខ្ញុំនឹងមិនសំឡាប់លោកគ្រូទេចឹងបាននេថាគេមិនព្យាយាមសំឡាប់គ្រូវូជីនទេប៉ុន្តែបានជួយទៅរនកម្មរបស់គ្រូខ្លួនឯងទៅវិញនេះគឺលោកគ្រូវូជីនត្រូវបានគេហៅថាដៃចាក់ចំទៅលើដើមទូងទំពីរហើយទាញភ្ជាប់ទៅនឹងរឿងភុំតែម្ដងក្រោយមកស៊ីតុងក៏បន្តទៀតថាគេនឹងកុំ ទឹកបងបៃលៀងដល់ជាទីសាលាញរបស់ពីលោកគ្រូរបស់គេហ្នឹងដើម្បីឲ្យលោកគ្រូរបស់គេហ្នឹងចង់ចាំគេអស់មួយជីវិតគេលេចមកឈុនស៊ូបំរុងនឹងលើកពេងតែនឹងផឹកអីណាស្រាប់តែពេងហ្នឹងគឺបែកតែម្ដងហើយហានសៀងឃើញចឹងក៏លើកដៃឈុនស៊ូហ្នឹងមកសួរថាលោកមានការត់អីអត់ប៉ុន្តែឈុនស៊ូហាក់បីដូចជាមានអារម្មណ៍មានប្រភ្នូលចម្លែកហ្នឹងណាគេក៏ក្រោកដាស់ចេញពីតុករបស់គេ តែភ្លៀមនោះនៅខាងក្រៅក៏ស្រាប់តែមានភកោមានរន្ទះហើយផ្ទៃមេឃទាំងមូលគឺខ្មៅតែម្ដងឈុនស៊ូក៏ចាប់ដ ாம் ໃຫយគឺបិសាចចាប់ដ ாம் លុកលុយហើយបើនិយាយថាគេដឹងណាក្លេកមកស៊ីតុងគណៈពេលនេះគេកំពុងតែប្រើប្រាស់យុទ្ធសិលខុសច្បាប់ឬយុទ្ធសិលបិសាចរបស់គេដែលបានរៀនជាមួយនៅស៊ីម៉ានៅអាយបងហ្នឹងណានៅក្នុងដូងហ្នឹងទៅនេះគេកំពុងតែព្យាយាមកំទេចបងប៉ៃលាំងតែភ្លៀមនោះគឺមានហាប់បីដូចជាមានអវ័យមួយមករាំងស្ទះនៅការប្រាយុទ្ធសិល ហើយក្រោយមកគឺកងទ័ពហើយនឹងជនស៊ូក៏បង្ខ្លានខ្លួនកាពិតគឺជនស៊ូនេះឯងមកកាត់ផ្ដាច់យើជនស៊ូបានធ្វើដំណើរមកជាមួយកងឡានហើយនឹងអឺហានសៀងនេះកំពុងតែងាកទៅមើលស៊ីម៉ៅហ្នឹងណានៅពេលដែលឃើញវត្តមានរបស់ជនស៊ូមកដល់មាត់ដងស៊ីតុងហ្នឹងក៏បាននិយាយថាគឺឯងទេជនស៊ូតែស្ដាយណាស់ឯងមិនអាចបញ្ជប់ខ្ញុំបានទេ សិទ្ធឈុនស៊ូនោះក៏បាននិយាយឬក៏តបទៅស៊ីតុងណាថាបើសិនចឹងឯងសាក់លបងទៅនេះក៏ពងតែព្យាជីមប្រយុទ្ធគ្នាបែជាស៊ីតុងនឹងឆ្លៀតឱកាសនឹងចាប់យកអឺហានសៀងទៅតែម្ដងខណៈពេលដែលឃើញស៊ីតុងចាប់ហានសៀងណាស៊ីស៊ីម៉ានេះស៊ីម៉ាមិនស៊ីម៉ាគឺស៊ីម៉ាក៏ព្យាជីមចង់ជួយបានន័យថាចិត្តនៅតែស្រឡាញ់នៅតែចង់បានហានសៀងណាហើយស៊ីម៉ានោះស៊ីតុងនោះពេលដែលចាប់ Hanseang បានហើយគេក៏បាននិយាយមកថាយ៉ាងមិនដែរពីមុនឯងធ្លាប់និយាយថាឯងអាចនឹងសំឡាប់មនុស្សម្នាក់ដើម្បីជួយឲ្យមនុស្សរស់នៅទូទាំងពិភពលោកអញ្ចឹងឯហ្នឹងយើងឲ្យយើងឲ្យឯងរឹសតែម្ដងរវាង Hanseang ហើយនឹងបឹងបៃលាំងតែឯរឹសមួយណាខ្ញុំនោះ Hanseang ក៏បាននិយាយថាលោកមិនណែធ្វើអីខុសទេហើយបើសិនជាហ៊ានសំឡាប់មនុស្សម្នាក់ដើម្បីជួយពិភពលោកលោកធ្វើទៅវាមិនមែនជារឿងដែលដែលគួរឲ្យខ្មាស់អៀនណាណា ក្រណះពេលដែលស៊ីតុងរៀបនឹងចង់សំឡាប់ហានសៀងតាមដែលអាយុតែគេໃຫយណាភ្លៀងនោះលោកគ្រូយិនក៏មកដល់នេះក៏លាន់មត់លោកគ្រូឬក៏វូយិន បានបនន័យថាគេមកនឹកស្មានថាលោកគ្រូវូយិនហ៊ានកំតិចអាដៃបាក់លឺស្មាខ្លួនឯងនឹងដើម្បីមកជួយហ្នឹងណាហើយលោកគ្រូវូយិនព្រមនោះដែរក៏បាននិយាយថាឆាប់ដោះលែងហានសៀងទៅស៊ីតុងក៏បាននិយាយថាលោកគ្រូហ្នឹងទេបើមិនយកខ្ញុំដោះលានហានសៀងបានន័យថាខ្ញុំនឹងត្រូវស្លាប់ហ្នឹងណាហើយគេក៏បន្តទៀតថាតើក្នុងកែព្រៃរបស់លោកគ្រូហ្នឹងខ្ញុំកាត់មកដើម្បីតែស្លាប់ទេមែនទេគណៈពេលនោះលោកគ្រូវូយិនក៏បាននិយាយថាឯងដោះលែងហានសៀងទៅ ကြည့်កដោយសារតែលោកគ្រូវូយិនក៏ហក់គេច្រើនដងពេកខ្លះពេលនោះលោកគ្រូវូយិនក៏ប្រើដកកាយគេហៅវិញ្ញាណកាយរបស់ខ្លួនចេញពីក្នុងខ្លួនណាណាដើម្បីទៅសញ្ញាឬក៏លក្ខណៈថាដើម្បីឲ្យស៊ីតុងនឹងជឿទុកចិត្តប៉ុន្តែឈុនស៊ូនឹងក៏បានព្យាយាម หามដែរតែหาមិនបានណាអញ្ចឹងគឺលោកគ្រូវូជីនគាត់ព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីធ្វើមុខឲ្យស៊ីតុងឈឺជាក់ទៅលើខ្លួនខណៈពេលដែលស៊ីតុងកំពុងតែพลิกខ្លួនណាណាឈុនស៊ូក៏ប្រើវិជ្ជាវัฒนម៌ឬក៏យុទ្ធសាស្ត្ររបស់គេនឹងឆក់យកហានសៀងត្រឡប់ទៅវិញហើយក៏បានទាញយកអាវិញ្ញាណកៅរបស់លោកគ្រូវូជីននឹងត្រឡប់ទៅឲ្យលោកគ្រូវូជីនវិញ អញ្ចឹងពេលហ្នឹងគឺធ្វើឲ្យឈុនស៊ូនឹងសំទោសធ្វើឲ្យស៊ីតុងនឹងកាន់តែខឹងលោកគ្រូវូយិនកាន់តែខ្លាំងព្រោះគេគិតថាលោកគ្រូនឹងក៏ហាក់គេម្ដងហើយម្ដងទៀតអីចឹងទៅនៅខណៈពេលដែលឃើញវិញ្ញាណកាយរបស់លោកគ្រូវូយិននឹងចូលទៅក្នុងខ្លួនវិញឈុនស៊ូពេលនោះគឺចាប់ផ្ដើមខឹងខ្ញាល់មែនទែនគេក៏ប្រាយុទ្ធសលដែលគេបានបានចេះមកណាហើយដើម្បីគេហៅថាបំផ្លាញពិភពលោកបាននៅថាមុនហ្នឹងគឺគេនិយាយថាបើសិនជា ផែនដីឬក៏ឋានសួគ៌គ្មានកន្លែងសម្រាប់គេទេអញ្ចឹងគេកំទេចផែនដីហើយនឹងឋានសួគ៌នឹង13ហើយខ្ល้ายទៅជានៅនោះទាំងអស់គ្នានេះខណៈពេលដែលឃើញស៊ីតុងកំពុងតែបញ្ចេញវិធមົນខ្លាំងពេកទៅគឺលោកកងឡានឹងក៏បានប្រើយុទ្ធសាស្ត្ររបស់ខ្លួនដើម្បីបាំងការពារច िवा ឯណាបាំងការពារទៅឈុនស៊ូហានសៀងហើយនឹងលោកយិនប៉ុន្តែហាក់បីដូចជាมันអាចចង់បើន័យថាកំឡុងធេរបស់ អាស៊ីតង់នឹងវាកាន់តែខ្លាំងទៅខ្លាំងទៅបូកផ្សំជាមួយនឹងកំហឹងគេផងទៅទៅឈុនស៊ូនឹងដាច់ចិត្តទាញយកកម្មព្រះនេះគឺជាកម្មព្រះដែរអតីតេព្រំវិស្នាឬក៏អតីតេវិស្នានឹងបានបកលមកអោយហើយគណៈពេលនោះគេអត់ចង់ប្រើទេប៉ុន្តែហានសៀងក៏បាននិយាយថាมันថាលោកមានកំហុសឬក៏លោកស្ដាយក្រោយនៅពេលដែលលោកប្រើវាទេប៉ុន្តែសូមឲ្យចាំថាខ្ញុំនឹងនៅក្បែរលោករហូតអីយ៉ាងចឹងណាអញ្ចឹងគឺគណៈពេលនោះគឺ ជនស៊ូបានប្រើឬក៏បានប្រើប្រាស់យុទ្ធសលគេហៅថាអង្គការមព្រះហ្នឹងដើម្បីបញ្ចេញពលលឺហ្នឹងកម្ចាត់ទៅលើវិញ្ញាណបីសាយដូចគោកម្លាំងបីសាយហ្នឹងឯងស៊ីតុងពេលទៅទទួលបានកម្លាំងវិញ្ញាណឬក៏ពលលឺហ្នឹងគឺគេមិនអាចយកឈ្នះតែម្នាក់ឯងទេអញ្ចឹងទើបស៊ូម៉ានហ្នឹងចាប់ផ្ដើមបញ្ចេញកម្លាំងធិររបស់គេជួយបញ្ចាញ់យុទ្ធសលរបស់គេជួយហ្នឹងណាតែកាន់តែប្រឹងគឺកាន់តែមិនអាចយកឈ្នះហើយលោកគ្រូវូយីហ្នឹងក៏បាននិយាយថាស៊ុតុងឯងចោះចាញ់ទៅឯងមិនអាចយកឈ្នះពលលឺរបស់អង្គការមព្រះបានទេនេះក៏បានស្រេចហ្នឹងណាបិទមាត់ទៅ ខ្ញុំមិនចង់ឬក៏ខ្ញុំនឹងកំទេចពិភពលោកមួយនេះបើសិនជាលោកមនុស្សឈប់និយាយទេឯកំប្រះកានតចាញ់ពលឺខាងតទៅគឺកម្លាំងរបស់ស៊ូម៉ាមិនអាចការពារបានណាយ៉ាងស៊ូតុងហើយនឹងស៊ូម៉ាក៏មិនអាចយកឈ្នះកម្លាំងរបស់ពលឺកំប្រះទេនេះដល់ពេលចោះចាញ់ឬក៏មិនអាចទ្រាំបានក៏ស្រេចតែប្រាប់គ្រូរបស់គេថាលោកគ្រូខ្ញុំមិនចង់ចោះណរោទទេខណៈពេលដែលឃើញសិស្សមើលទៅវេទនាពេកលោកគ្រូវូជីនឹងក៏ចាប់ផ្ដើមចាញ់ពីអារនៀងឃុំខាំងរបស់លោកកងឡាណាណាដើម្បីទៅជួយការ ឈុនស៊ូពេលឃើញលោកគ្រូប៊ូយិនចឹងក៏ស្រែកលោកគ្រូប៊ូយិនលោកគ្រូវាយស្គួតតិចដឹងបានតែធ្វើអ៊ីចឹងហ្នឹងណាព្រោះដឹងថាអាកម្មប្រាស់នឹងអាចធ្វើឲ្យមនុស្សស្លាប់អ៊ីចឹងទៅឯណេះលោកគ្រូចឹងឈុនស៊ីតុងក៏បានហោះទៅចាប់របស់ បាននេះទៅចាប់គ្រូរបស់គេមិនចាប់របស់ហ្នឹងទៅពេលដែលទាញលោកគ្រូចេញពីពលលឹងកំព្រះហើយឈុនស៊ូអូស៊ីតុងហ្នឹងក៏បាននិយាយថាតើលោកគ្រូប្រមនឹងចោះនរោចជាមួយខ្ញុំមែនទេខណៈពេលនោះលោកគ្រូវូជីនក៏បាននិយាយថាលោកគ្រូធ្លាប់បានសន្យាជាមួយឯងរួចហើយនេះការពាក្យអត្តកាហ្នឹងលោកគ្រូវូជីនក៏បានបដាតបฏิបជាមួយនឹងអឺ ស៊ីតុងដែរហើយគណៈពេលនោះស៊ីតុងក៏បានសួរថាលោកគ្រូអតិថានអីវូយិនពីលឺកូនសិស្សរបស់គេសួរអញ្ចឹងគេក៏បាននិយាយថាលោកគ្រូអតិថានឋាននឹងតាមបង្រៀនឬតាមកែប្រែនឹងកំហុសរបស់មនុស្សដែលបានធ្លាប់ខុសហ្នឹងណាអញ្ចឹងបានន័យថាមិនថាស៊ីតុងធ្វើខុសឬក៏ថ្លាយទៅជីអ្វីទេអញ្ចឹងលោកគ្រូវូយិនហ្នឹងតែងតែព្យាយាមនឹងឬក៏នឹងគេហៅថានឹងទៅតាម ការពីឬក៏បង្ហាត់បង្រៀនស៊ីតុងរហូតគណៈពេលលោកគ្រូវូយិននិយាយយ៉ាងចឹងគឺស៊ីតុងនឹងបាននិយាយថាសូមទូកលោកគ្រូខ្ញុំធ្វើលោកគ្រូខបបំណងអីចឹងណាលោកគ្រូវូយិននឹងក៏បាននិយាយថាជប់និយោជប់យំទៅក្មៃឈួតអីចឹងទៅនេះគណៈពេលនេះគឺស៊ីតុងបានព្យាយាមឬក៏បានសម្រេចចិត្តថាបានបកលផ្កាឈូកនឹងទៅឲ្យលោកគ្រូវូយិនឲ្យមកឈុនស៊ូហើយបន្ទាប់មកវិញ្ញាណប្រកើទាំងពីរនឹងក៏រលាយបាត់ទាំងពីរបានន័យថាគេព្រមស្លាប់ទាំងពីរអ្នក ដោយសារតែធ្វើឲ្យអ្នកទាំងពីរនោះស្លាប់ហ្នឹងណាហើយហានសៀងហ្នឹងក៏ចាប់ដៃលួងចិត្តចឹងទៅបន្ទាប់ពីលោកគ្រូវូយិនហើយនិងស៊ឺម៉ាបានស្លាប់អសន្ទុស៊ឺតុងបានស្លាប់គេក៏យកវិញ្ញាណអ្នកទាំងពីរហ្នឹងមកចងភ្ជាប់នឹងក្រោមដើមឈើវិញ្ញាណជាមួយគ្នាទៅបន្ទាប់ពីចាប់បានស៊ឺម៉ាចឹងថ្ងៃដែរស៊ឺតុងស្លាប់ហ្នឹងគឺស៊ឺម៉ាគេចាប់បានហើយដោយសារតាពួកគេទាំងពីរឬក៏វិញ្ញាណរបស់ស៊ឺម៉ាហ្នឹងมันអាចយកឈ្នះលើពន្លឺចាំព្រះបានទេខណៈពេលនេះឈុនស៊ូក៏បាននិយាយថាដល់ដំណាក់កាលនេះហើយ តតថាយើងតាំងពីដាមកដល់ពេលនេះយើងគ្មានអីត្រូវនិយាយទេប៉ុន្តែយើងគួរទៅសួរឯងវិញថាឯងមានអីចង់ដឹងអត់អញ្ចឹងណាគណៈពេលនោះគឺអឺឈុនស៊ូបានសួរថាឯងជាណាណាស៊ូម៉ាក៏ឆ្លើយថាយើងជាបិសាចហើយចង់ឲ្យឯងឆ្លើយឯងចង់ឲ្យយើងនោះឆ្លើយប្រមាណដងទៀតហើយអញ្ចឹងណាហើយឈុនស៊ូសួរបន្តថាអញ្ចឹងហេតុអីបានជាឯងចង់កំទេចបឹងប៉ៃលាំងតាមពិតទៅគឺស៊ូម៉ាបានបន្តថាយើងមិនដែរចង់កំទេចបឹងប៉ៃលាំងទេញីរួមទៅគឺចង់កំទេចឈុនស៊ូតែម្ដ ហើយឈុនស៊ូនិយាយត្រូវណានេះកន្លែងនេះដោយសារឯងចောက်បានហានសៀងមែនអត់គឺឈុនស៊ូម៉ាបានបន្តថាមែនហើយហានសៀងគឺជារបស់យើងតែម្នាក់គត់ព្រោះអីឯងមិនអាចឯងមិនអាចនៅជាមួយហានសៀងបានទេព្រោះបើសិនជាឯងនៅជាមួយហានសៀងឯងនឹងធ្វើឲ្យហានសៀងត្រូវស្លាប់ឈុនស៊ូបាននិយាយថាมันមិនមែនជាការចរចាឬក៏មិនមែនជាការសន្តិដ្ឋានរបស់បេសាយទេ ហើយនេះគូនិយាយថាយើងមិនបានសន្និដ្ឋានបានអីទេប៉ុន្តែវាជាព្រមលិខិតរបស់ពួកឯងទាំងពីរគណៈពេលដែរនយោបាយចប់ឈុនស៊ូក៏បាននិយាយថាយើងដឹងថាប្រវត្តិរបស់ពួកយើងទាំងបីធ្លាប់នៅជាមួយគ្នានៅឯឋានសួរប៉ុន្តែយើងមិនចង់ឬក៏យើងមិនចាប់អារម្មណ៍រឿងអតីតកាលទេរៀបនំដាចែងទៅវិញស៊ឺម៉ាក៏បាន ស្នើមួយថាយើងយើងនឹងនិយាយការពុតទាំងអស់ប្រាប់ឯងដល់រាប់ណាយឯងដោះលែងយើងហ្នឹងណាប៉ុន្តែដល់ពេលលើអញ្ចឹងឈុនស៊ូក៏បាននិយាយថាមិនចាំបាច់ទេគណៈពេលនេះគឺឲ្យតាហានសៀងមានគេតែម្នាក់គឺគ្រប់គ្រាន់ហើយតែពេលឈុនស៊ូចេញទៅតាមខាននេះក៏និយាយថាគេនឹងគេគេដឹងឬក៏គេគេចង់និយាយថាឈុនស៊ូប្រកាសជាត្រឡប់មករកគេម្ដងទៀតហើយនឹងដោះលែងគេដើម្បីចង់ដឹងអត្តកាលែងអញ្ចឹងទៅនៅគៀកថ្ងៃប៊ុនចូលឆ្នាំចិនហ្នឹងណាគេហៅ Happy New Year ហ្នឹងគឺមនុស្សម្នាដើម ធ្លាប់ឃើញរូបនឹងគេបត់ពេញជ្រោបបឹងចឹងទៅតែនាងជាអ្នកទោសមែនគណៈពេទ្យដែលលឺចឹងអ្នកលោកនោះក៏បាននិយាយថាมันមែនទេនាងនឹងគឺជាឫកអាទិទេពនាងគឺជាអាទិទេពវិមានរកដោយសារតែនាងនឹងហើយទើបពួកវិញ្ញាណបិសាចនៅក្នុងបឹងបីលាំងនោះមានសភ័យកំណត់ហេតុវេស្នាដោយសារតែនាងអ្នកទស័យអីចឹងអ ដដិតមានតកកនឹងគឺហានសៀងនឹងឲ្យតែពេលលើអញ្ចឹងហានសៀងក៏ងាកទៅសួរឈុនស៊ូតែលោកធ្លាប់ឃើញអត់ហើយតានាងស្អាតអត់អីអញ្ចឹងណាពួកឃើញក្នុងរូបកំនូអត់ស្អាតឈុនស៊ូក៏បាននិយាយថាកាពុតនាងស្អាតខ្លាំងណាស់ស្អាតមែនទែនតែម្ដងអានេះលើគេនិយាយអញ្ចឹងសិលាចិត្តណាមើលទៅចង់អន់ចិត្តពេលគេទៅសាណាមួយសត្វក្រោយស្រាប់តែពួកបិសាចផ្សេងស្រីស្រីបិសាចផ្សេងណាស្រាប់តែយកកាដូគេហៅកាដូឆ្នាំថ្មីនឹងយកមកឲ្យ ទៀតហើយដបងសារស្រីស្អាតនៅមុខខ្លួនហើយហិតទៅសល់ហិតទៅខឹងឥឡូវខឹងទៀតហើយអញ្ចឹងរៀបម្លងដល់ចាញ់ឈុនស៊ូនោះក៏បានគេហៅថាបានគេចាញ់ពីពួកបិសាចស្រីអស់នោះហ ਾਇ ក៏មកចាប់ដៃហានសៀងដែលនាងតាយាននេះក៏សួរថាហេតុអីបានជាមនុស្សលោកមិនទៅយកកដោដែរស្រីស្រីនោះឲ្យនៅទៅឃើញអញ្ចឹងគេដឹងណាដឹងថាហានសៀងខឹងឈុនស៊ូនោះក៏ទាញនាងយកមកអោបហើយក៏បានគេថាកដោរបស់ខ្ញុំនោះគឺនាងនឹងហើយ អញ្ចឹងខ្ញុំមិនចង់បានកដោអីទៀតទេសម្រាប់ភិកទី27 admin សុំ slash ត្រង់នេះសិនគុំភ្លេចតាមបានភិកបន្តនៅភិកទី28ណាថ្ងៃហ្នឹងអារម្មណ៍ admin រៀងវល់វល់អត់សូវមូនមកទេសុំទោសផងអរគុណច្រើនអ្នកទាំងអស់គ្នា